ទាំង Inter Milan និង Juventus កំពុងតែដាក់កោតដៅទៅលើអតីតគ្រូបង្វឹកកំពូលនៅ Premier League ម្នាក់មកដឹកនាំក្រុមរបស់ពួកគេក្រុម Inter Milan និងក្រុម Juventus ត្រូវបានគេរាយការណ៍ថាបានដាក់កោតដៅទៅលើគ្រូបង្វឹកគឺលោក Pochettino សម្រាប់តំណែងជាអ្នកចាត់ការក្រុមថ្មីរបស់ពួកគេខណៈដែលក្លឹបទាំងពីរនេះសុទ្ធសឹងតែមានគម្រោងបណ្តេញអ្នកចាត់ការក្រុមបច្ចុប្បន្នរបស់ពួកគេរៀងៗខ្លួននៅចុងបញ្ចប់នៃរដូវកាលនេះគួរបញ្ជាក់ផងដែរថាលោក Pochettino គឺនៅមិនទាន់មានការងារធ្វើនៅឡើយទេពលគឺចាប់តាំងពីគាត់ត្រូវបានបណ្តេញចេញដោយក្រុមធូតឹងហែមហតស្ពើកាលពីខែវិច្ឆិកាឆ្នាំមុនហើយលោកចូសេម៉ូរីញ៉ូបានចូលមកកាន់កាប់តំណែងនេះជំនួសវិញហើយយ៉ាងណាមិញបើយោងទៅតាមសារព័ត៌មានក៏បានឲ្យដឹងថាលោក Pochettino ត្រូវបានគេចាត់ទុកថាជាជម្រើសដ៏គួរឲ្យទាក់ទាញមួយដោយក្លឹបធំធំទាំងពីរនៅក្នុងក្របខ័ណ្ឌ Serie A នោះគឺ Inter Milan និងក្រុម Juventus សុទ្ធសឹងតែបានមានចំណាប់អារម្មណ៍ចង់បានគាត់ទឹកដឹកនាំក្លឹបរបស់ពួកគេជាស្ដែងមកទោះបីជាក្លឹបទាំងពីរនេះសុទ្ធសឹងតែជាការប្រកួតប្រជែងគ្នាដើម្បីដណ្ដើមយកពានរង្វាន់លីកនារដូវកាលនេះក៏ដោយក៏ប៉ុន្តែគ្រូបង្វឹកបច្ចុប្បន្នរបស់ពួកគេហាក់ស្ថិតនៅក្នុងក្រោមសម្ពាធដ៏ធំមួយប្រសិនណាបើមាននរណាម្នាក់មិនអាចនាំយកពានរង្វាន់ណាមួយមកកាន់ក្លឹបបាននោះទេផ្លូវការអាសណលបានប្រកាសការចាក់ចេញរបស់កីឡាករទី1សម្រាប់រដូវកាលឆ្នាំ 2020-2021 ក្លឹបកំពុងធំអាសណលថ្មីៗនេះបានបញ្ជាក់ជាផ្លូវការនៃការចាក់ចេញដំបូងបង្អស់មុនការមកដល់រដូវកាលឆ្នាំ 2020-2021សម្រាប់កីឡាករ Mapro Panos យុវជនវ័យ22ឆ្នាំត្រូវបានក្លឹបសម្រាប់ដាក់ឲ្យខ្ចីជើងទៅចូលរួមជាមួយនឹងក្លឹប Sturget នៅក្នុងលីកកំពូលអាល្លឺម៉ង់លំដាប់ទី1នារដូវកាលក្រោយកាលពីខែមករារូបគេក៏ត្រូវបានខ្ចីជើងទៅកាន់ក្លឹប Snockbots នៅ Bundesliga ទី2ផងដែរដែលបានបង្ហាញខ្លួន12ប្រកួតនៅទីនោះគួរបញ្ជាក់ផងដែរថាថាបិទបើផ្ទៃចេញក្នុងលក្ខខណ្ឌខ្ចីជើងក៏ពិតមែនប៉ុន្តែអាសណាល់ក៏ប្រងព្រៀងនៅក្នុងការបន្តកុងត្រាថ្មីជាមួយនឹងខ្សែការពាររូបនេះផងដែរពោលគឺគ្រាន់តែចង់វាយចេញឲ្យទទួលបានការបណ្ដោះបណ្ដាលរយៈពេលខ្លីសិនតែប៉ុណ្ណោះទូថាណាជាកីឡាករឆ្នើមបំផុតនៅក្រុម Manchester United Fernandes គ្មានស្ទាក់ស្ទើរជ្រើសយកម្នាក់នេះផ្លែនកីឡាករ Bruno Fernandes និយាយថាខ្សែប្រយុទ្ធកីឡាករ Marco Rashford បានធ្វើឲ្យរូបគេគឺមានភាពភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលដែលចូលរួមជាមួយនឹងក្រុម Manchester United ជាលើកដំបូងគួររំលឹកផងណាថាកីឡាករ Fernandes បានចូលរួមជាមួយនឹងក្រុមវិសាក្រហមនៅមុនថ្ងៃផុតកំណត់នៅទីផ្សារដោះដូរកីឡាករកាលពីខែមករាហើយរូបគេត្រូវបានខ្លាចទៅជាកីឡាករដ៏សំខាន់បំផុតមួយនៅក្នុងក្រុមដែលជួយឲ្យពួកគេគឺមានការផ្លាស់ប្ដូរគួរឲ្យកត់សម្គាល់ផងដែរមិនតែប៉ុណ្ណោះ Rashford ក៏បានបញ្ចេញនៅទម្រង់លេងដ៏ល្អបំផុតមួយផងដែរហើយ Fernandesបានបង្ហាញអំពីការចាប់អារម្មណ៍ចំពោះរបៀបដែលខ្សែប្រយុទ្ធសញ្ជាតិអង់គ្លេសវ័យក្មេងរូបនេះកំពុងតែអភិវឌ្ឍខ្លួនបានយ៉ាងឆាប់រហ័សបំផុតនៅក្នុងទឹកដីអូត្រាហ្វតលើសពីនេះទៅទៀតនៅមុនការប្រកួតនៅក្របខ័ណ្ឌព្រីមៀរលីករវាងក្រុម Manchester United ជាមួយនឹងក្រុម Crystal Palace កីឡាករ Fernandes ត្រូវបានគេស្នើសុំឲ្យដាក់ឈ្មោះកីឡាករដ៏ល្អឥតខ្ចោះមួយរូបនៅក្នុងក្រុមគណៈដែលរូបគេបានជ្រើសរើសយកកីឡាកររ៉ាហ្វតយ៉ាងឆាប់រហ័សបំផុតបន្ថែមពីនេះទៅទៀត Fernandes បានប្រាប់ទៅកាន់ទូរទស្សន៍ BT Sport ថាខ្ញុំនឹងជ្រើសរើសយកកីឡាកររ៉ាហ្វតពីព្រោះខ្ញុំគិតថាអ្វីដែលរ៉ាហ្វតមាននោះគឺល្បឿនដ៏លឿនរបស់គេហើយក៏មានគុណភាពដ៏អស្ចារ្យផងដែរគាត់បានធ្វើឲ្យខ្ញុំភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលដែលខ្ញុំមកដល់ក្លឹបនេះដំបូងជាការពិតខ្ញុំដឹងអំពីគុណសម្បត្តិរបស់គាត់រួចហើយព្រោះគាត់គឺជាកីឡាករវ័យក្មេងដ៏ឆ្នើមម្នាក់នៅក្នុងពិភពលោកសម្រាប់ខ្ញុំ
Owen បាននិយាយថាបើនិយាយអំពីជំនាញបច្ចេកទេសគ្មាននរណាម្នាក់ល្អដូចកីឡាករនៅក្នុងក្រុម Manchester United រូបនេះនោះទេលោក Michael Owen បាននិយាយថាអតីតខ្សែប្រយុទ្ធរបស់ក្រុម Manchester United បាននិយាយថាវាគ្មានកីឡាករណាម្នាក់ទៀតនោះទេនៅក្នុងពិភពបាល់ទាត់ដែលមានជំនាញស្មើទៅនឹងកីឡាករ Football បាទគូបញ្ជាក់ផងថាកីឡាករសញ្ជាតិបារាំងរូបនេះបានស៊ូទ្រាំជាមួយនឹងរដូវកាលដ៏លំបាកមួយផ្សេងទៀតនៅឯទឹកដី Old Trafford ហើយមើលទៅអនាគតរបស់គេហាក់ត្រូវបានបញ្ចប់ផងដែរនៅពន្ធពេលដែលមានជំងឺ COVID-19 បានរីករាលដាលឡើងប៉ុន្តែទោះបីជាយ៉ាងណាក្រោយសម្រាប់អស់រយៈពេល3ខែមកធ្វើឲ្យកាយសម្បទារបស់ពូលផុកបារឹងមាំឡើងវិញជាមួយនឹងការបង្ហាញទម្រង់លេងយ៉ាងល្អផងដែរសម្រាប់ក្រុមបៃសាយក្រហមនៅក្រោយការប្រកួតនៅក្នុងលីកចាប់ផ្ដើមដំណើរការឡើងវិញហើយយ៉ាងណាមិញនៅក្នុងបទសម្ភាសជាមួយនឹងលោក Michael Owen លោកបានត្រូវគេសាកសួរថាតើការមកដល់ Bruno Fernandes បានជួយពូលផុកបាឲ្យទទួលបានភាពលេចធ្លោនេះឡើងវិញមែនទេខណៈដែលជើងចាស់រូបនេះបាននិយាយថាវាពិបាកនិយាយណាស់នៅពេលដែលអ្នកធ្លាប់ឈ្នះពានរង្វាន់បាល់ទាត់ពិភពលោកហើយជាកីឡាករដែលមានទេពកោសល្យបំផុតមួយដែលត្រូវមកប្រឈមមុខជាមួយនឹងសម្ពាធជាច្រើនរូបលោកបានបន្តទៀតថាពេលខ្លះអ្នកឃើញថាកីឡាករដែលអាចសុទ្ធបាល់បញ្ចូលទីឬក៏មានជំនាញដ៏អស្ចារ្យប៉ុន្តែมันមានកីឡាករណាម្នាក់ដែលអាចធ្វើរឿងដូចជាផូលផកបាធ្វើបានទេគឺគាត់គឺផ្លែកខុសពីគេគឺមានតែមួយគាត់គាត់ពិតជាអស្ចារ្យណាស់គាត់ខ្លាំងគាត់រហ័សគាត់អាចបញ្ជូនបាល់បានយ៉ាងល្អហើយគាត់ក៏អាចរកបានគ្រាប់បាល់ផងដែរក្លឹបនៅអ៊ីតាលីបានប្រាប់ Manchester City ឲ្យចំណាយលុយ65លានផោនជាមុនសិនបើចង់បានតារាឆ្នើមពួកគេរូបនេះទៅក្រុម Manchester City អាចនឹងត្រូវចំណាយទឹកប្រាក់ចំនួន65លានផោនដើម្បីនាំយកកីឡាករ Koulibaly មកកាន់ទឹកដីរបស់ខ្លួននារដូវក្តៅនេះគូបញ្ជាក់ផងដែរថាខ្សែការពារកណ្ដាលរបស់ក្រុមណាប៉ូលីរូបនេះគឺជាគោលដៅដ៏សំខាន់មួយសម្រាប់លោកគ្រូបង្វឹកលោកពេបកាឌីឡានារដូវក្តៅនេះខណៈដែលក្រុមរបស់គាត់កំពុងតែត្រៀមខ្លួនរួចរាល់ជាស្រេចដើម្បីធ្វើការចំណាយដ៏ធំនៅជុំវិញកិច្ចប្រឹងប្រែងចុះហត្ថលេខាមួយនេះហើយយ៉ាងណាមិញបើយោងទៅតាមសារព័ត៌មាន The Mirror បានបង្ហាញអំពីតម្លៃខ្លួនដែលក្លឹបណាប៉ូលីបានទាមទារសម្រាប់កីឡាករឆ្នើមរបស់ពួកគេនាពេលថ្មីៗនេះគឺមានចំនួនទាបជាងតម្លៃដើម80លានផោនឯណោះជាស្ដែងលោកគ្រូបង្វឹកពេបកាឌីឡាជឿជាក់ថាគាត់កំពុងតែគិតរឿងដ៏ត្រឹមត្រូវមួយដែលចាត់ទុកកីឡាករខូលីបាលីជាដៃគូដ៏ល្អឥតខ្ចោះរបស់កីឡាករឡាវ៉ាទេនៅក្នុងតំបន់ការពារកណ្ដាលនៅក្នុងក្រុមរបស់គាត់សម្រាប់រដូវកាលក្រោយនេះអតីតអ្នកចាំទី Scott Chell បានធ្លាប់មានបំណងចង់ឲ្យ Manchester United ទៅអ្នកចាំទីឆ្នើមម្នាក់ជិះជាង David De Gea កាលពីឆ្នាំ2011អតីតអ្នកចាំទី Pitcher គឺមានបំណងចង់ឲ្យក្លឹប Manchester United ចុះហត្ថលេខាទៅលើអ្នកចាំទី Neuer កាលពីឆ្នាំ2011ប៉ុន្តែនៅពេលនេះលោកដឹងថាគឺលោកមានការយល់ឃើញខុសអំពីអ្នកចាំទី David De Gea ការគ្រានោះអ្នកចាត់ការក្លឹបលោក Sir Alex Ferguson ត្រូវបានទិញអ្នកចាំទីដើម្បីជំនួសតារាឆ្នើម Edin Van der Sar ដែលប្រកាសចូលនិវត្តន៍ក្រោយចំណាយពេលរយៈពេល6ឆ្នាំនៅឯទឹកដី Old Trafford នោះហើយលោក Peter បានជឿជាក់ថាអ្នកចាំទី Noel ដែលពេលនោះនៅជាកីឡាកររបស់ក្រុម Scarlet 04គឺពិតជាកីឡាករដ៏ស័ក្តិសមបំផុតសម្រាប់តំណែងអ្នកចាំទីនៅក្នុងក្រុមបៃសាយក្រហមលោកបាននិយាយថាខ្ញុំគិតថាកីឡាករនូអើគឺជាពិតជាស័ក្តិសមបំផុតសម្រាប់យើងគេបានប្រកួតតូចជាមួយនឹងក្រុម Manchester United សម្រាប់ក្រុម Scarlet 04នៅក្នុងការប្រកួត UEFA Champions League ហើយបើទោះបីជាស្កាត្រូវបានធ្លាក់ចេញនៅក្នុងការប្រកួតក្តី
គេបានបង្ហាញឲ្យយើងឃើញនៅអ្វីដែលពិតជាអាចធ្វើទៅបានឌីហ្គាបានប្រឈមទៅនឹងបញ្ហាលំបាកនៅក្នុងការចាប់ផ្ដើមលេងប៉ុន្មានខែដំបូងសម្រាប់ក្រុមបៃសាក្រហមដែលរងនៅពាក្យរិះគន់ជាច្រើនប៉ុន្តែក្រោយមកអ្នកចាំទីអេស្ប៉ាញរូបនេះបានសង្គ្រោះបាល់នៅក្នុងការប្រកួតជាហោហែដែលធ្វើឲ្យមានការផ្លាស់ប្ដូរការគិតរបស់អ្នករិះគន់ក៏ដូចជាលោកភីធើផងដែរលោកបានបន្តថាខ្ញុំយល់ឃើញថាការគិតរបស់ខ្ញុំគឺខុសហើយ Manchester United គិតគឺត្រូវពួកគេគឺពិតជាធ្វើបានល្អណាស់នៅក្នុងការនាំយកកីឡាករ David De Gea ទៅកាន់ទីក្រុង Manchester